អសសាស្ត្រខ្មែររបស់សម្ដេចព្រះតង្គរាជយួនណាតប្រតូតឆ្នាំ1883ត្រង់សុគន្ធឆ្នាំ1969មានជីវិតរស់ឡើងវិញហើយកាលពីថ្ងៃទី1ខែសីហាឆ្នាំ1989ខ្ញុំឈ្មោះប្រាក់ខុននាយកសាលាបំពេញវិជ្ជាវត្តដំរីសទីរួមខេត្តបាត់ដំបងបានទៅជួបលោកប្រាក់ព្រំអ្នកនិពន្ធជាភៅសិក្សានៅក្រុងភ្នំពេញប្រាប់ថាក្រសួងឃោសនាការបានជ្រើសរើសកាសែតអត្តសម្លេងដែលគេបោះបង់ចោលរត់រាយមករៀបចំទុកដាក់តាមក្រុមតាមពួកក្នុងនោះមានសម្លេងសម្ភាសអក្សរសាស្ត្រខ្មែរផងខ្ញុំដឹងហើយបានចំណាយដើមទុនអស់ច្រើនពាន់រៀលទិញកាសែត T60 ចំនួន21ជូនលោកប្រាក់ព្រំដើម្បីស្នើសុំលោកប្រធានការិយាល័យឃោសនាការមេត្តាជួយចាត់ឲ្យអត្តសម្លេងទាំងអស់របស់សម្តេចព្រះសង្ឃរាជជួនណាតជាមហាបណ្ឌិតអ្នករៀបចំភាសាជាតិដើម្បីផ្សព្វផ្សាយជូនកូនចៅជាតិកម្ពុជាសិក្សារៀនតូតតវែងទៅបុរាណភាសិតថាវប្បធម៌រលំជាតិរលាយវប្បធម៌ពន្ធរាយជាតិកើតកានលោកប្រធានការិយាល័យមានចិត្តស្នេហាភាសាខ្មែរដូចខ្ញុំដែរក៏បានចាត់ឲ្យអត្តសម្លេងសម្ភារអត្តសាស្ត្រទាំងនេះទុកជាដើមទុនជូនបច្ឆាជនដើរតាមផ្លូវឆ្ពោះទៅកាន់អរិយធម៌សម្បូររុងរឿងអើយលោកអង្គផាន់សួរអំពីពាក្យថាសារៈព័ត៌មានពាក្យនេះតើគេច្រើនសរសេរនៅក្នុងកាសែតទាំងឡាយហើយគេមើលថាសារព័ត៌មានទូលបង្គំជាខ្ញុំឆ្ងល់ថាសារព័ត៌មានសារព័ត៌មានហើយនឹងតពីមុខមានរលើតនេះតើប្រកបដូចម្តេចបានជាគេមើលថាព័ត៌មានព័ត៌បើគឺសរសេរសារៈព័ត៌មានទៅខ្លះបើតាមទូលគុំធំយល់វិញគួរសរសេរយ៉ាងនេះសារៈព័រណៈដ៏មានគឺសរសេរពោសង្យោគសញ្ញាណរោពីលើណហើយដបើខ្លួនដាក់លេខ8លើថាព័រព័រដ៏មានឬសារៈប្រវត្តិបានសេចក្តីថាតំណឹងពិតប្រកបលោកយល់នឹងដោយយោបល់លោកក៏មិនយ៉ាងហើយលោកអង្គផាន់យល់នឹងក៏ប៉ុនពិតនោះវាចេះទេសូមជ្រាបថាពាក្យនេះបើយើងចង់ហៅជាបាលីក៏បានជាសំស្ក្រឹតក៏បានឥឡូវយើងត្រូវថាសំស្ក្រឹតមុនចុះកុំអាននិយាយពីសារៈនិយាយទៅពីព័ត៌មានសំស្ក្រឹតគេហៅវត្តមានវត្តគឺអសវហើយតនៅពីខាងជាប់វបានរោនៅពីលើតដែលយើងហៅជើងរោឬរោផាក់រោបានសំស្ក្រឹតគេហៅរេផាក់រេផាក់នឹងគឺរោដែលសម្រាប់ឆក់សម្លេងទៅនៅពីលើតួបន្ទាប់នេះនឹងគឺសរសេរវតរោពីលើតហើយមោមៀនឹងណោអានថាវរតមាន
វរតមាននឹងបើជាបលីវិញថាវត្តមានវត្តមានវតពីជំរួតទីមកមានណោគឺពាក្យដែលថាវរតមាននេះហើយដែលបុរាណខ្មែរយើងយកវធ្វើជាពោគេមិនអាចជាសាអាយាមកទេទេគេនៅជាពោអញ្ចឹងវពោនឹងមកពីវគេថាបរតៈគេអានបរតៈបើចង់និយាយថាវរតៈអុយមាណៈនោះមាណៈនោះវាជាតួសុភិកតួបច្ច័យគឺមាណៈបច្ច័យសមនឹងវរតៈនឹងទៅទៅជាវរតមានខ្មែរយើងយកវជាពោយកមកប្រើថាពោដ៏មានអានិពរដ៏មាននឹងជាពាក្យសម្រួលតាមចាស់ទុំដូចជាបេតាហៅបីតាមេតាអសតតាគេអានថាដាអធិបតីអានទៅជាអធិបតីសេនាបតីជាសេនាបតីពោសំដីនឹងខ្មែរយើងពេញចិត្តនឹងទៅតទៅជាដល់ព្រោះហេតុនោះឯងចាំងបលីនឹងក៏ដោយគេឲ្យផ្លាស់អសពីរនឹងបានគេហៅយកណែតន្តជាជាមុតជាឬយកមុតជាជាតន្តជាហើយតន្តជានោះគឺអសរតព្រោះមុតជានោះគឺអសរដព្រោះហេតុនោះឯងចង់ផ្លាស់ដជាតក៏បានតជាដក៏បានតាមការស្រួលបាទនិយាយទៅបរិយវិញឧបមាថាដូចជាទុក្ខតੰទុក្ខតੰប្រែទៅថាអ្វីដែលគេពិបាកធ្វើដែលធ្វើបានដោយក្រដោយពិបាកអានឹងគេថាទុក្ខតੰដូចគេនិយាយថាទុក្ខតੰកម្មੰការនឹងវាពិបាកធ្វើណាស់ប៉ុន្តែគេចង់ឲ្យសំឡេងនោះវាខុសគ្នាមិនដឹងជាពីកាលណាមកទេនឹងគេឲ្យយកតជាដរទៅជាទុក្ខតੰប៉ុន្តែដល់អានវាលឺថាតੰតੰដូចគ្នាប៉ុន្តែតੰមួយសំឡេងចេញពីធំទល់បទល់ថ្មីអានឹងគឺតថតោធោណោនោះតាំងមួយអសតដនោះយើងខ្មែរអានថាដជាតិដតេគេអានថាតដែរប៉ុន្តែតនឹងសំឡេងថាតបើថាជាបលីថាតចំមួយតថនោះគេអានថាតបាទខ្មែរអស់ថ្មីយកគាត់ដល់ពយល់ឲ្យចេញពីថ្មីឲ្យលឺមកខាងថ្មីអត់ថាតអាមួយថាតនឹងខ្មែរមិនត្រូវទៅមិនចូលរួចទេប្រហែលនោះបានគេរាប់ទៅជាដហើយតាមពិតនោះសំឡេងនឹងវិចិត្រគ្នាទេប៉ុន្តែខ្មែរយើងវាទៅជាដទៅជាពរដ៏មានដល់ឥឡូវបង្កើតពាក្យឈ្មោះកសែតដែលហៅសារៈពរដ៏មានបានពរដ៏មាននឹងសំប្រែលោកសិនលោកសួរថាប្រែថាម៉េចពរដ៏មាននឹងវរតមាននឹងវត្តមាននឹងប្រែថាអ្វីដែលកំពុងតែបើប្រែច្បាស់មកថាបច្ចុប្បន្នបើនិយាយពីរឿងថារឿងបច្ចុប្បន្នរឿងអ្វីដែលកំពុងតែឥឡូវនេះអានឹងហៅវរតមានគឺព័ត៌មាននឹងតំណឹងដែលថ្មីថ្មីនេះតំណឹងដែលទើបនឹងកើតមាននឹងហៅថាព័ត៌មានប្រហែលជាលោកផាន់យល់ឲ្យកំដឹងអាត្មាប្រែម្ដងទៀតថាវត្តមានសំស្ក្រឹតបលីវត្តមានបើតាមនឹងដែលខ្លាយមកជាពរតមាននេះគួរអានពរតមាន
បាត់តោនៅពីលើម៉ូលចិត្តគ្នាម៉ូលជាអាសាចុះក្នុងវងសម្លាប់និយាយតាមខ្មែរត្រូវម៉ូលនឹងទៅម៉ាមាទៅជាម៉ាហេតុអីក៏ម៉ាពីពុទ្ធៈវានៅពីលើហើយវាជាប់ទៅជារូបស័ព្ទមួយហើយគឺអន្តវត្តមានបរតមានប៉ុន្តែឥឡូវយើងថាមិនកើតពីព្រោះចាស់ទុំយើងហៅព័ត៌មានហើយយើងនិយាយថាព័ត៌មានវិញវាផ្លែទៅជាពីនេះតែមនុស្សទេនេះហើយដែលអាត្មាតាមចំណាំជំនឿមកថាពាក្យណាមួយសម្ដីដែលយើងនិយាយតែវាជ្រុលហួសហើយវាខុសហើយនឹងគឺយូរឆ្នាំទៅយើងកែវិញមិនបានទេដោយពាក្យថាបន្តិញានបន្តិញានមេឃុំលោកគូលោកកបីរហូតដល់មកបន្តិញានអនុញ្ញាតកុលបុត្របុគ្គលក្នុងសាសនានឹងក៏ហៅបន្តិញានមេឃុំដែរបើនិយាយតាមពាក្យនោះវាមិនមែនបតិញ្ញាណទេសម្ដីខ្មែរគេអានបតិញ្ញាណគឺប្រអសតិវនៅពីលើសដេវនៅពីលើតមោតមោតមាគេជាវត្តមានអញ្ចឹងវាតនឹងមោតមោតមាមិនមែនជាតមោតមាទេប៉ុន្តែឥឡូវបើបុរាណថាព័ត៌មានហើយឯងទៅអានព័ត៌មានមានគេថាយើងព្រឺលដែលនេះដែលនិយាយដោយលោកអង្គផាន់សួរនឹងក៏គាត់ទៅបញ្យល់ទេមិនឲ្យថាព័ត៌មាននេះតែលោកទៅថាអញ្ចឹងទៅបើបារីតែគេរៀនសពថ្ងៃហ្នឹងគេអានវត្តមានវត្តមាននេះជាឈ្មោះគេឈ្មោះវិផតអក្សរយ៉ាចំណែកខាងការបំបែកិរិយាសព្ទដែលគាត់ហៅថា verb ជាពួកឈ្មោះម៉ូតឈ្មោះម៉ូតរបស់ verb នោះផងគឺបច្ចុប្បន្ន verb ណាបច្ចុប្បន្នដូចថាខ្ញុំទៅខ្ញុំធ្វើខ្ញុំអោយហ្នឹងគឺជាបច្ចុប្បន្នគេហៅវត្តមានគឺដូចជាព័ត៌មានអញ្ចឹងឥឡូវសារៈព័ត៌មានចុះហេតុអីទៅយកសារៈនិមិត្តគឺលោកអ្នកបកើតទៀតយកថាព័ត៌មានដែលមានខ្លឹមសារដែលមានប្រយោជន៍អង់គ្លេសសំបានថាអង់គ្លេសសំហ្នឹងគឺព័ត៌ដំណឹងអីមួយដែលគួរនាំយកមកថ្លែងយកមកឲ្យអស់លោកអ្នកទាំងអស់លីរាល់គ្នានឹងបានជាបង្កើតបញ្ចូលពាក្យសារៈនេះមួយមកប៉ុន្តែដល់អ្នកអានទៅអានសារព័ត៌មាននឹងមិនកើតទេអាននឹងខូចហើយខូចសម្ដីមួយហើយមានអាត្មាបានសរសេរបញ្យលមកលោកចាងវាងវិទ្យុនឹងច្រើនដងណាប៉ុន្តែគឺអ្នកអាននេះឯងគេមិនសូវយកចិត្តទុកដាក់ខ្លះក៏ថាសារៈព័ត៌មានទៅខ្លះថាសារព័ត៌មានទៅថាសារព័ត៌មានវាបាត់រោទៅទៅជាព័ត៌មានដែលរើសោជាថ្មីវិញពោះសារចុះសារឡើងដូចយើងថានិយាយទៅសារឡើងជាថ្មីទៅមកសារពីសារសារហ្នឹងគ្មានរោទេដូចសារស្រូវសារអីដែលវារើឡើងទៀតហ្នឹងគេហៅសារវាពីក្រោតអញ្ចឹងទៅនៅជញ្ជ្រាំងនៅមានទឹកមានដីសើមជញ្ជ្រាំងនឹងវានៅស្រស់វាដុះពីជញ្ជ្រាំងនឹងឡើងទៀតគឺដុះភ្លាមចេញឲនទៅទុំភ្លាមមិនយូរទេក្របល្អិតអត់ហូចស្រូវនឹងបាយឆ្ងាញ់បងប៉ុន្តែវាពិបាកច្រូតណាអានឹងគេហៅស្រូវសាគេហៅសាស្រូវក៏បានគេសួរថាចុងអង្គនឹងអីក៏ល្អិតស្មិញអញ្ចឹងតែទេអង្គសាស្រូវសាទេតលេងតលេងក្របស្រូវនឹងល្អណាអានឹងហៅសាសានឹងអត់រោទេ
ពួកបើយើងអានសារព័ត៌មានក៏ដូចជាសារហ្នឹងអញ្ចឹងដែរព្រោះព័ត៌មានហ្នឹងគេរើសើឡើងជាថ្មីទៀតមិនមែនជាព័ត៌មានមានខ្លឹមមានប្រយោជន៍នោះទេធម្មចេះតែរំលឹកថាកុំអោយអានខុសអញ្ចឹងអូចេះតែកញ្ឆក់ហើយនឹងកញ្ញាចុះកញ្ញាទៅណាគ្រាន់តែលក្ខនឹងឮតែបន្តិចចង់មាត់ប៉ុណ្ណឹងសារព័ត៌មានសារព័ត៌មានកុំចាំសារព័ត៌មាននោះវិញណាព័ត៌មានសារព័ត៌មានសារទូរលេខសារទូរស័ព្ទសារប្រយោជន៍វាឥឡូវសារប្រយោជន៍សារទូរលេខសារទូរស័ព្ទទូរលេខមកពីទូរប្រែថាពីចម្ងាយលេខថាសរសេរកាលនោះគឺថាប្រែឲ្យត្រូវនឹងពាក្យថា Telegram អត់ទៅមកពីចម្ងាយ Telephon នេះយីនោះសັບមកពីចម្ងាយគាត់ចាប់បាត់ថាទូលេខទូសាប់ទៅមិនទៅជាទូដាក់លេខទូដាក់នៅកាវីអីចឹងវាខុសគ្នាអញ្ចឹងបានជាតង់កុំចោលកុំអាលនឹងទៅប្រញាប់ទៅណាអសរគេមានដូចជានិយាយទៅបែកទៅទៀតអាត្មាចំណាំទូថាព្រះរាជាអង្គការនៅព្រះបន្ទូលសូរៈសីនីប្របាទសម្ដេចអង្គអីអង្គអីគេចេញទៅនាមទៅມັນថាណែសូរៈសីនីទេសូសីនីសូរៈប្រតិក្រៀវក្លាគេមិនមែនថាអង្គអាចក្រៀវក្លាសីហនីទេថាបន្លឺកំទោឡើងដូចជាសម្រេចរាជសីគឺគេយកព្រះរាជដែលជាអំណាចរបស់ប្រពន្ធណានោះទុកថាមានដែលជានោះឯងក្អាងខ្ទោខ្ទោអីទៅវាដូចជាសម្រេចសត្វសីហៈដូចជាសម្រេចឌីយ៉ុងនោះបើអានសាសាណែណែសូសីអានិតនោះទៅជាលឺសំលឺសីអានិតទៅវិញពីព្រោះសូដែលយើងឮសូនោះអានឹងក៏ដាក់រោពីមុខស្នូនឹងក៏រោពីមុខស្នូគឺដែលលឺមកពីសូចាំបើអានសូសីអានិតហើយទៅជាទៅជាលឺសំឡេងសីអានិតទៅវិញអូយអ្នកអាននឹងមិនដឹងជាខុសទេទុកជាគេនិយាយប្រាប់ថាខុសក៏ជាចេះមុខរឹងនៅនឹងមកអំពីប្រកាន់មានអ្នកអូយតែមានអ្នកនឹងដូចអាត្មាជម្រាបមុនអស់លោកក៏បានយកទៅរៀបរាប់ក្នុងសពចុះសនាបដីហើយអាត្មាសុំនិយាយពីមានអ្នកនឹងបន្តិចទៅចុះទុកកើតកើតប៉ុន្តែច្បាប់យើងសាសនាយើងគេនិយាយចឹងមានអ្នកបលីហៅមានអ្នកយើងប្រើមានអ្នកតាមសំស្ក្រឹតសំស្ក្រឹតគេអានថាម៉ាណាស់អសរសគេនៅពីមុខមួយសរនឹងឯងបើគេចង់ផ្លាស់ទៅជាវិសារជនីទៅជារះមុខនោះនឹងគេដាក់ហពីមុខបើគេសេអសរបរាំងគេដាក់ហពីមុខដូចជាព្រះដូចជាដាច់ជាអញ្ចឹងគេទៅសេព្រះនឹងគេទៅសេ P L O R H គេមិនដាក់អេសទេគេអានថាព្រះកុំឲ្យអានទុកដូចជារះមុខអសរហនោះឯងព្រោះសំស្ក្រឹតគេប្រើអញ្ចឹងសំជាតនឹងវារាយដល់ទៅសារៈព័ត៌មានសំចាំអញ្ចឹងចុះគឺតំណឹងសេចក្តីអ្វីដែលមានប្រយោជន៍គួរចង់ដឹងគួរចង់ស្ដាប់អានឹងគេហៅសារៈព័ត៌មានកុំឆ្ងល់នឹងពាក្យព័ត៌មាននោះព័ត៌មាននឹងប្រែថាហេតុ
ថាសេចក្តីថាតំណើថារឿងដែលកំពុងតែមានកំពុងតែប្រព្រឹត្តទៅវរតមានៈនឹងថាតែកំពុងតែប្រព្រឹត្តទៅដែលលោកទៅយល់ថាយកណមកដាក់ថាពរណៈមេដ៏មាននោះវាទៅជាសម្បល់ទៅវិញទៅមិនមែនទេយល់នឹងខុសទេហើយលោកថាសារប្រវត្តិនេះក៏ប្រើបានមិនអីទេសារប្រវត្តិប្រវត្តិទេក៏ប្រែថាដំណឹងដែរសង្ស្គាល់ថាប្រវិទ្ធិប្រវិទ្ធិយើងយកវល់ជាពោទៅជាប្រព្រឹត្តទេដែលយើងថាប្រព្រឹត្តសពថ្ងៃនេះបើជានាមស័ព្ទគេអគេសរសេរប្រព្រឹត្តទេការប្រព្រឹត្តសេចក្តីប្រព្រឹត្តចុះបើជាកិរិយាស័ព្ទគេហៅអភ័ន្តរកិរិយាគេសរសេរប្រព្រឹត្តតមកអំពីពាក្យថាប្រវិទ្ធសង្ស្គ្រឹតអភវត្តទេហាបាលីហៅប្រវត្តទេសង្ស្គ្រឹតថាប្រវិទ្ធអើបើលោកចង់ឲ្យថាសារប្រវត្តិក៏ត្រូវដែរប៉ុន្តែគេមិនបានប្រើដែរយើងបង្កើតទៀតវានាំឲ្យទៅជាមួយទី2សូមជ្រាបប៉ុណ្ណឹងទុកនេះស្រួលមានប្រយោជន៍ដែរពីព្រោះលោកចេះឆ្ងល់នឹងសំរុំគួរដោះស្រាយដាក់វិសាជនីរះមុខនឹងបើតាមពាក្យវាមិនត្រូវទេគេព្រមមកអំពីបាលីថាវិស័កមកលោកលោកសេអស់លោកមើលពាក្យបាលីវិស័កសធម្មតាវិស័កយើងយកវល់ជាពោទៅជាពិស័កទៅដាក់ខាងមុខនោះទៅជាទេអជាពីសយកមកវិជ្ជពលជាពីសចុះដល់សំប្រិតដល់ដូចគ្នាចឹងវិស័កផងនឹងប្រើសបបនៅពីមុខឥឡូវយើងដែងប្រើហើយសបបនេះសបបបបវគ្គអាចទៅមិនទេសបបមែនមែនណាឲ្យវះមកទៅដូចណាដែរដូចគ្នាអញ្ចឹងបើយកវោចពោទៅជាពិសដូចគ្នាពួកអានថាពិសប៉ុន្តែយើងមិនធ្លាប់មកថាពឹសថាទឹះអីអត់ហើយ
ទេសទៅជាទើសវិសទៅជាវឹសលោកឆ្ងល់ថានៅស្រុកជើងព្រៃមានត្រពាំង3ត្រពាំង1នៅក្នុងព្រៃភ្នំមុខភ្នំជើងព្រៃខាងត្បូងវត្តណាក្នុងសង្កាត់ស្ដើងជ័យគេហៅថាពឹសធំហើយពឹសតូចមាននៅក្នុងព្រៃភ្នំដែរនៅខាងលិចភូមិសមរសង្កាត់សមរនៅក្នុងសង្កាត់ជើងព្រៃមានត្រពាំងមួយទៀតហៅថាបឹងពេជ្រសហជីវិនត្រិញវ៉ាញប្រធាននៃសមាគមអ្នកនិពន្ធខ្មែរប្រហែលជាលោកជ្រាបខ្លះដែរថាមានពឹសនៅទីនោះតើពាក្យពឹសនេះសរសេរដូចម្តេចកើតមកពីអ្វីមានន័យដូចម្តេចសូមលោកអង្គវិបាកអេសអេពយល់អស់ហើយប៉ុណ្ណឹងត្រង់រឿងតាពាំងឈ្មោះពឹសនោះអាត្មាមិនអាចអះអាងដោយដាច់ខាតទេព្រោះអាត្មាដឹងនឹងទោះពិតមិនពិតសូមលោកអ្នកសួរនិងអស់លោកអ្នកស្ដាប់ពីករីជាទៀតចុះពីព្រោះចាស់ទុំមកមានតាពាំងបែបហ្នឹងមានច្រើនច្រើនទៅក្នុងព្រៃធំធំទីដើមគេនិយាយថាហេតុអីក៏បានជាហៅតាពាំងពឹសដើមឡើយគេហៅតាពាំង5ពឹសដល់យូរទៅបាត់ហើយ5នោះទៅនៅតែពឹសតែតំណែងអាត្មាមិនអាចអះអាងណាស់ណាទេនិយាយទៅតាមចាស់ទុំទៅចាស់ទុំគេនិយាយថាតាពាំងហ្នឹងបានគេហៅតាពាំង5ពឹសគេថាវាមានពោះវែករនាមតកាណាមានព្រៃធំនៅប្រពៃនាមអីដល់ខែប្រាំងនោះពោះវែករនាមធំធំហ្នឹងវាមកត្រាំព្រោះមកត្រាំទឹកហ្នឹងមានយូរថ្ងៃមាន3ថ្ងៃមាន7ថ្ងៃមិនណាហ៊ានទៅទីធំធំណាហ្នឹងគេហៅថាវាត្រាំពឹសបងចាស់ទុំហៅតាពាំងហ្នឹងកន្លែងហ្នឹងថាតាពាំង5ពឹសនេះគេដឹងមកអញ្ចឹងប៉ុន្តែពឹសហ្នឹងគេដាក់ពេកហើយនឹងសមិនមែនរះមុខទេសំលោកដូនជាអញ្ចឹងពីព្រោះបើទុកជាថាមិនឈ្មោះតាពាំងហ្នឹងដែរដែលយើងនិយាយពីពឹសពោពឹសពោះពឹសអីគឺរោគពឹសអីហ្នឹងក៏គេដាក់ពេកនឹងសដែរមកពីវិស័កហ្នឹងដូចសេមិញម្ល៉េះវិស័កសំស្រិតក៏វិស័កដែរក៏នឹងប្រាអសសបតែនេះជាការចប់មួយហើយបញ្ហាដូចខាងក្រោមនេះមួយបរមកោមើលថាបរមកោពីរបុស្សបាមើលថាបុស្សបាបីចលសាមើលថាចលសាបួនសិល្បៈមើលថាសិល្បៈប្រាំសកលលោកមើលថាសកលលោក
សត្តដាក់ប្រាប់អញ្ចឹងប្រាក់6បេតាមើលថាបេតា7តុមើលថាតុអេនឹងខុសទេគេសរសេរតុណាណាប្រកបឲ្យអានតុវិញកាមិនក៏មិនថាតុតាមអសរទៅកាលដែលយើងរាប់យើងថាតេតៃតតតុតោអញ្ចឹងដែរយើងមានថាតុណាគេសរសេរតុយើងថាតុអញ្ចឹងទៅលោកមិនក៏ថាតុលោកថាខ្លួនលោកនឹងឆ្ងល់តាមយោបល់ទូលមង្គមពាក្យបរមកោតគួរតែអានថាបរមបរមកោតដេកមួយទៀតពីព្រោះក្រោមមកអត់មានជើងណាដេកអត់មានជើងហ្នឹងហើយបានអាត្មាតំណាលពីសម្ដេចបើចឹងតំណាលពីសម្ដេចព្រមព្រះវរចៈកាលនោះអាត្មាទៅធ្វើប្រជាដាក់ស្ទៀងលោកសត្វតៃផ្ទៀងក៏ទៅ3ឆ្នាំអូនលោកកណាលវិលលោកសង្ឃម្អងទេសនាហើយរូបធរនាមធររូបធរព្រមលោកទេលោកអទេវលោកថាវៈដល់ព្រមលោកមនុស្សលោកបបាក់ជាកដាលបានជាចប់ទៅលោករំលឹកប្រកបនាមចាស់ទេសនានឹងជួយស្ដាប់ដែរបើមិនចោះអានពាក្យពេចន៍ដូចជានៅខ្លះគេមិនដែលថាណែអញ្ចឹងទេគេថារូបធម៌នាមធម៌មិនគេថារូបធម៌នាមធម៌ថាថ្វាយតោមកនៅនៅបោគ្មានជើងបានជាសម្ដេចលោកថាលោកទុញទៅទៅលោកខាងបាននិយាយពីមានជើងអញ្ចឹងពិបាកនិយាយណាចាឥឡូវដូចត្រវិជ្ជាវងរាជបុត្រសាលារចនាកាលនោះមានជើងទីណាអត់រាជជាក់នឹងចូលនឹងអត់ជើងទេរាជបុត្រក៏អត់ដែរបើចឹងថាអាត្មាមកពីខាងជើងមកដល់រាជវាំងឃើញរាជបុត្រដល់ឃើញរាជបុត្រយាងទៅក្បែរសាលារោចណាកណាថាចឹងហ៎មកឆ្លោកមិនស្ដីទេទៅធ្វើមុខស្មើណែឥឡូវលោកមកប្រកាន់បែបហ្នឹងទេលោកថាវិប្រុសគ្មានជើងមកឲ្យថាបារម្ភកោតយល់នឹងខុសទេលោកលោកអ្នកសួរនេះពាក្យហ្នឹងបើនិយាយតាមត្រូវគេថាបរមៈបរមៈកោតប៉ុន្តែយើងអានមកជាសម្ដីយើងប្រើហើយគេអានបារម្ភអញ្ចឹងបើយើងថាបរមៈកោតបរមៈកោតនោះវាត្រូវណាស់ទៅហើយប៉ុន្តែគេមិនដែលថាព្រោះហេតុហ្នឹងយើងថាគេទៅប៉ុន្តែអក្សរនៅតែដាក់អញ្ចឹងនៅតែដាក់អញ្ចឹងដូចបោះស្បាគេអានបោះសបាផងជលសាគេមិនថាជលសាបើជលសាហ្នឹងវាត្រូវណាស់ទៅហើយប៉ុន្តែគេថាវាបាលីពេកគេអានជលសាសិល្បៈសកលលោកបេដាមេដាតាំងតោបន្ទតុកនឹងគេមិនថាឲ្យមាត់ក៏បួចតិចលឺតិចទេគេថាតាំងតុកតាំងតុកតាំងតុកប៉ុណ្ណឹងអុយលោកថាតុកទៅມັນខុសទេគេសរសេរនឹងត្រូវហើយសំទោសចុះអាលោកសួរទៀតថាបើប៉ុន្តែពាក្យតាំងអាទាំងនេះទូលមង្គមមិនសូវប្រទះទេជលសាអ្នកខ្លះអានថាជលសាសិល្បៈអ្នកខ្លះអានសិល្បៈសកលលោកអ្នកខ្លះអានថាសកលលោកស
្លះថាសកលលោកបិតាអានបីតាតុម្ដេចក៏អានថាតុដូច្នេះទៅវិញពាក្យទាំងអស់នេះឲ្យអានយ៉ាងដូចម្ដេចទើបត្រូវតាមក្បួនវិយាសរបាទសរនេះសរសេររបៀបពាក្យបរមមកកោតអានដូចខាងលើដែរគួរតែព្រះអង្គបញ្ជាឲ្យក្រុមសមាគមអ្នកនិពន្ធខ្មែរចងក្រងពាក្យទាំងនេះដាក់ដោយឡែកទៅដើម្បីកុំឲ្យច្រឡំនឹងពាក្យជាតិជាតិងាប់ហើយនឹងរកដាស់ណាសរសេរនេះធម្មតាពាក្យវប្បធម៌នៅខាងដើមពាក្យតែគេតែងអានដូចភាសាបាលីខាងចុងដូចភាសាខ្មែរឧទាហរណ៍មជ្ឈវប្បកម្មគេអានមជ្ឈវប្បកម្មទីប្តីគូមគូសូមចងចាំប្រកបបែបសួរផងគាត់បែបរំដឹកផងអ្នកសួរនេះឈ្មោះលោកម៉ៅមឿនពីនៅឯណាផងទេអង្គុយចុះថ្ងៃខែអើខ្លងស្រែខ្លងនៅថ្ងៃទីអត់ខែអត់អខែមករាសុខសិលសំលោកជ្រាបទាំងចុះអានេះយើងត្រូវស្ដាប់គ្នាទៅយើងអានឲ្យត្រូវតាមបាលីបគូពេគេអានផងមិនប្រើទីព្រោះវាធ្លាប់ទៅហើយធម្មតាភាសានឹងក្នុងលោកវាតែមានជាទម្លាប់គេចង់ជួនខ្លះសរសេរយ៉ាងនោះគេអានផ្សេងពីនឹងទៅប៉ុន្តែខ្លះនោះវាផ្សេងពេកចូលទៅក្នុងអញ្ញត្រស័ព្ទអញ្ញត្រស័ព្ទនោះគឺថាពាក្យដែលគេលើកលែងប្រមាណដោយអាត្មានិយាយហើយពីណោអរដាក់ជើងណយកពីមួយអានថាអ្នកនឹងគឺថាវាមិនកំណងសោះបើអានអាណោក៏បានត្រូវព្រោះអរដាក់ជើងណោមកគ្នាអាណោអានីទេបើនៅថាយើងថាអាណោទៅប៉ុន្តែគេអានអ្នកគេអានអ្នកយ៉ាងនឹងជាដើមគេហៅថាពាក្យនឹងទុកជាអញ្ញត្រស័ព្ទទៅចឹងវាព្រោះវាផ្លែកផ្លែកពីទៀតធម្មតាបរង្គក៏មានជាតិអីក៏មានខ្លះច្រើនជាងយើងទៅទៀតអាត្មាមិនជាអ្នកចេះទេអង់គ្លេសជាអេប៉ុន្តែធ្លាប់មើលធ្លាប់គិតខ្លះមិនស្អីបន្តួចថាពិបាកបំផុតនឹងអង់គ្លេសហើយរឿងអានមិនត្រូវនឹងអក្សរសរសេរនេះវាពួកច្រើនជាងគេហើយនឹងកុំឆ្ងល់អីតុកទេមិនមែនតុកទេសរសេរអញ្ចឹងទៅចុះបើសរសេរតុកទៅក៏គ្មាននរណាប៉ណ្ដឹងដែរថាគេធ្លាប់សរសេរអញ្ចឹងពាក្យនឹងវាយូរមកហើយតុកតុកតាមពាក្យចិនពាក្យអីថៃលាវអីគេសរសេរតុកគេអានថាតុពីព្រោះគេសរសេរតមកតាមពាក្យគេនោះគេសរសេរស្រាក់អោហើយគេដាក់ដេកបំពេញពីលើពីរះមុខផងគេអានតុពីព្រោះសំដែងតន្ត្រីគេវាចឹងសិល្បៈត្រង់អីគេមិនអានសិល្បៈទេគេអានសិល្បៈដូចកលយានគេមិនអានកលយានគេមិនអានកលយានណីទេថាបកលអាយ៉ាងអសនេះវាគេជាតអុយលោពីមុខអុយអ្នកលោនឹងមានជើងតម្រួតហើយយោយាងណាទៅនឹងបានអានកលអាយ៉ាងចុះឡូវជើងយោវានៅនឹងជាមួយលោគេត្រូវអានកលយានគេត្រូវអានបបល័យមានច្រើនណាស់ដូចអំហាកੰងដូចអំហេគេមិនអានអំមហេអំមហាទេគេអានអញ្ចឹងគេឲ្យលឺថាកលវាលោពីមុខទៅហើយគេមិនគិតទេពីរឿងលោនោះគេគិតតែអសយោនោះគេថាកលយានកលយានៃគេថាយ៉ាងថាងាយសោះកលយានៃគំថាកលយានៃនោះគំថាអញ្ចឹង
ឯសកលលោកក្តីសាសកលលោកក្តីពីព្រោះសកលៈនឹងប្រែថាទាំងអស់គ្រប់សពលោកតេថាលោកហើយគេអានសកលៈលោកបើបាលីថាសកលៈលោកប៉ុន្តែយើងអានសកលៈលោកវាបាលីណាស់ពេកព្រោះហើយនោះគេអានសកលលោកប៉ុន្តែគេឲ្យជាប់លោនេះបន្តិចបំខាសកលលោកសកលលោកនេះវាខុសរបៀបសមាសនាមខាងបាលីប៉ុណ្្នឹងចុះនេះបាន1 2ហើយណាចុះថ្ងៃខែផងទូលព្រះបង្គំសូមថ្វាយបង្គំពីចម្ងាយចូលមកដល់សម្ដេចអ្នកអាត្មាសូមបញ្យលពាក្យនឹងបញ្យលច្រើនដងហើយទីរឿងដល់នឹងខ្ញុំមិនក៏ដល់អីដល់ម្លេះស្អីក៏ដល់ស្អីក៏ដល់ដើរទៅប៉ះស្របណាកប់បានត្រង់បែកនឹងផ្ទុះឡើងខូចទេគោនោះតិចទីគោមួយស្លាប់មួយត្រូវរបួសធ្ងន់ប៉ុន្តែមិនថាអញ្ចឹងទេដែលយើងក្នុងវិជុំនិយាយថាមានត្រូវរបួសដល់ឈ្មោះនោះត្រូវរបួសដល់អ្នកណាជាអ្នករងរបួសគឺអ្នកអីនោះឬគោនោះវារងរបួសទទួលរបួសទៅមិនក៏ត្រូវជាត្រូវរបួសដល់ទៅវិញអាត្មាឆ្ងល់ណាស់រឿងនឹងឆ្ងល់ណាស់អស់លោកអ្នកសរសេរនឹងឆ្ងល់ណាស់តែមិនដឹងជាគិតធ្វើម៉េចទេដូចជាគេមិនសូវគិតគូរមកតែកាលណាគេសរសេរសម្បត្តិស្នាមឬនិយាយគេនឹកដល់បយោដល់សម្ព័ន្ធតាអាណាវតោងអាណាអាណាវតទួលស្អីបើនិយាយថាវាផ្ទុះក្របនឹងឡើងទៅវាមានមនុស្សម្នាក់ឈ្មោះអីត្រូវរបួសស្រាលត្រូវរបួសធ្ងន់ឬដល់ស្លាប់អីទៅនេះទៅជាត្រូវរបួសដល់របួសនឹងមកពីណាមកហើយពីក្នុងណាមកតើបានមកដល់តាមមកវមកជាកំតិចអានេះពុះក្របនោះទេចាំមិនក៏បានទៅជារបួសនឹងវមកដល់ទៅវិញមិនត្រូវទេបើតាមចេះណែនេះសូមជម្រាបលោកដែលសួរនេះមិនមែនរិះគន់ទេប៉ុន្តែគេមិនប្រើអញ្ចឹងទេគេមិនប្រើដល់ទេបើគេប្រើមរណៈធំតាំងពីព្រះមហាក្សត្រមកគេមិនប្រើដល់គេមិនប្រើឲ្យនេះអាត្មានិយាយញយណាស់ហើយពាក្យថាដល់នោះគឺវាបាច់មកដល់ត្មងវាដូចជាមកបាស់ធំណាស់គេប្រើថាចំពោះបើសក្តីនោះវាឆ្ងាយថាចំពោះសូមក្រាបបង្គំទូលចំពោះសម្តេចព្រះមហាក្សត្រយានីប៉ុណ្ណឹងបើសេចក្តីវែងបើសេចក្តីវាខ្លីគេអត់ប្រើទេគេថាសូមក្រាបបង្គំទូលសម្តេចតាម
ថាដល់នោះគឺថាថ្វាយបានថ្វាយអីអីបណ្ណោះដល់លួងដល់សម្ដេចហ្នឹងគេមិនដែលថាទេគឺថាចំពោះហើយឲ្យមួយគឺថាសូមគូណាសូមសម្ដេចព្រះប្រមុខរដ្ឋក្រុងកំពង់ធាបាលទៅរូបភាពទៀតនៅឯប្រទេសបារាំងសូមព្រះអង្គបានសះជាសះស្បើយឆាប់រស់រានអីគេមិនថាសូមឲ្យព្រះអង្គនេះតែសូមឲ្យវាចូលក្នុងសង្គមប្រហែលនោះគេមិនយកពាក្យឲ្យទេអ្នកធំនោះប្របីត្រឹមតលោករដ្ឋមន្ត្រីរដ្ឋលេខាអនុរដ្ឋលេខាអីក៏ដោយគេធ្វើសម្បត្តិស្នាមអីគេថាសំលោកអ្នកអញ្ញាមានបង្គាប់ឲ្យចាត់ការនេះយ៉ាងណាយ៉ាងណាគឺថាសុំឲ្យគេមានបង្គាប់មិនមែនសុំឲ្យលោកចាត់ការនេះពីព្រោះយើងបើទៅជាម្ទេរឬក៏ជាស្មើគ្នាជាការគួរសមនឹងគេមិនដែលប្រើផ្ទាល់ទេនេះជាបរមបរានពីកាលណាមកក៏ឲ្យគេរៀនសូត្រអញ្ចឹងបីមកតាក៏ដាក់តាមមកទៅទេបានមកសត្វកំភិលនេះលោកណាទៅសួននេះទូលបង្គំជាខ្ញុំទៅចឹងតាមមើលឈ្មោះអ្នកសួរចឹងអាចារ្យរស់នៅភូមិគូលភូមិស្វាយអង្គស្រុកនឹងខេត្តស្វាយរៀងលោកអាចារ្យរស់គាត់ឆ្ងល់ថាម៉េចមើលចង់គាត់ឆ្ងល់មួយមានក្នុងច្បាប់ខ្លះថាតរឡាការខ្លះថាតុឡាការតើមើលមើលឲ្យអស់គាត់ចឹងពីអសអសស្រៈឲ្យប្រកបនឹងអសណោថែមជើងយោនឹងណោជើងនុអាចើងជើងញោនឹងណោអានថាសូនមកជួយឆ្ងល់ពី3ថាកាលនោះហើយនឹងគ្រានោះសម័យនោះចំនួននោះសិននោះ4អធិប្បាយបរិយាយនិទានដំណាលសម្ដែងថ្លែងគុំម្ដែងស្ដែងនេះឲ្យច្រើនណាស់ឧទាហរណ៍ទូយ៉ាងទុក3កុំ3ប្រាប់ទូលតើពាក្យនិយាយដូចគ្នាឬផ្សេងគ្នានេះនិយាយមកពោលៗហើយអីទីវិញចាប់សូមព្រះអង្គទ្រង់គង់ប្រកបដោយព្រះបរមសុខអ្នកបរមក៏ដាក់ជើងមកដោយលោកមុនយល់គ្រប់ទិវារាត្រីសូមព្រះអង្គមានព្រះជន្មវសាររាប់ពាន់វសាំងសំញាសំប្រកាន់ចុះអស់ហើយឲ្យបោប៉ុន្តែឲ្យចឹងវាមិនត្រូវតែរាប់រយហ្នឹងក៏មិនត្រូវផងសម័យឥឡូវលេងចោលទៅរាប់ពាន់
គេមិននិយាយចឹងទេអានឹងគេហៅថានិយាយហួសយើងដែលជូនពរថ្វាយពរអីក៏ដោយយើងមើលតាមសមរម្យឲ្យហួសពេកទៅវាខុសតំណងទៅជាខ្លាយទៅជាពាក្យលេងទៅវិញសាធុយ៉ាអាត្មាមិនថាអីទេអើឡើយសុំដោះស្រាយពាក្យថាតរឡាការនោះមាត់វលអិលទៅទេគេហៅតុលាការអញ្ចឹងសប្តាហ៍ថ្ងៃអញ្ចឹងគេលែងហៅតរឡានោះហើយពាក្យតរឡាការនេះសម័យអាត្មានៅពីក្មេងអាត្មាចេះអក្សរខ្លះហើយកាលនោះគេមិនហៅអុកញ៉ាទេគេហៅអញ្ញាបញ្ញាអញ្ចឹងថាអ្នកអញ្ញានេះអ្នកអញ្ញានោះអានឹងគឺធ្លាប់ទៅខ្លាយទៅខ្លាយទៅវាទៅជាខុសតលាការកាលនោះគេហៅតលាការគឺវាឃ្លាតខ្លាយទៅទេតាមការពុតវាតលៈនិងអាការៈតលាប្រែថាចង្គីងតលានឹងរកផ្សំនឹងការៈឬអាការៈទៅគឺកិច្ចការដែលគេជំរះក្តីគេកាន់យុទ្ធធរឲ្យស្មើថ្លឹងដូចចង្គីងអញ្ចឹងបានជាក្រុមក្រសួងនឹងគេហៅតុលាការគឺថាធ្វើការទៅឲ្យវាស្មើមិនលំអៀងថានេះថានោះអីដូចជាគេថ្លឹងអញ្ចឹងបានគេហៅតុលាការកុំឆ្ងល់សស្រៈអូប្រកបនឹងសណូឲ្យមានជើងយោនោះជើងញោគ្មានទេពីដើមសរសេរសូននឹងដាក់ណោពីមុខឲ្យជើងញោក្រោមនឹងផងទេមកអំពីអ្នកដែលយល់នឹងយល់វិញច្បាស់អ្នកស្មានថាសង្ស្គ្រឹតវាសូនញាក់បលីវាសូនញាក់អាចារ្យពេជ្រមិនមែនទេសង្ស្គ្រឹតវាសូនញាក់សណោជើងយោយើងរក្សាពាក្យដើមទុកទីថាបើកុំអីមិនបាច់ទេដាក់តែសូននឹងណោទៅវាស្អាតទៅដែលលោកគេដាក់អញ្ចឹងគឺថាវាសូនញាក់ហ្នឹងវាសូនញាំងហ្នឹងបុរាណគេនិយាយដែរសូនញាំងហ្នឹងគេនិយាយថាអញថ្ងៃនេះចូលងាយហើយរកអីគ្មានបានទេសូនញាំងដែរអញគឺថាវាផងហើយវាផងងាន់ដែរគាត់គ្មានបានអីទេវា0ដែរចាស់ទុំគេនិយាយដែរអញខ្ញុំធ្វើអាមនុស្សសូនញាំងអញ្ចឹងវិញអានេះគឺថាមនុស្សវាសូនបានគេបលៃហើយសូនញាំងសូនញាក់អញ្ចឹងសំស្ត្រគេហៅសូនយ៉ាប៉ុន្តែយើងថាអានទៅត្រឹមសូនតើហើយអសនវិកាលហើយមនុស្សទេប៉ុន្តែដល់និយាយវាធ្លាប់ទៅមកពីបុរាណពីដើមគេសរសេរកកាហុយលោរហុយដាក់ជើងមកក្រោម
ណោះពីព្រោះគេថាតាវនៅពីដើមហ្នឹងអាណោទៅចំណោះទៅនឹងសត្រាចាស់ក៏តែចឹងមិនមែនសេរីជួទេកាលព្រោះជើងណោនៅក្រោមលោលោជាលោព្រោះរះមុខទៅគេអានកាលណោះឥឡូវយើងចង់អានកាលនោះក៏ដោយកាលនោះក៏ដោយគេហៅទាំងពីរគ្រានោះត្រូវហើយវាសម័យនោះដូចជាគ្នាតាចំនួននោះគេហៅចំនួនក៏បានទំនន់ក៏បានទំនន់គេនិយាយថាកាលទំចំនួនខ្ញុំគឺថាដែលខ្ញុំទន់ទំនន់គឺថាកាលវិញ្ញាណដែលគេកើតទន់គេដឹងក្តីទន់ហ្នឹងគេហៅទំនន់ប៉ុន្តែពុំចូលប្រើគេច្រើនប្រើចំនួនចំនួនគឺវាមួយជាន់មួយជាន់ដូចជាយើងមកសង្កាត់មកសង្កាត់ឆ្នាំខែកើតអញ្ចឹងហើយខ្សិននោះមកពីពាក្យសំស្ក្រឹតទេគឺខ្សណៈហើយនឹងនោះខ្សណៈកជើងសណទៅហើយបើយើងនិយាយថាប៉ុន្តែយើងមិនដែលនិយាយខ្សណៈបាលីវខណៈសំស្ក្រឹតវខណៈហើយដល់យើងនិយាយទៅពីដើមគេសរសេរខ្សាន់ខ្សាន់នោះខ្សណៈទេដល់យូរទៅវខ្សាន់ទៅជាខ្សិនទៅខ្សិនក៏នៅទៅរក្សាអសនឹងទុកអញ្ចឹងដែរកុំឲ្យបាត់តំណងខ្លះហ្នឹងគេសរសេរកដាក់ជើងសស្រៈអេណបកមគឺថាខណៈនោះសស្របកនោះខ្សិននោះនឹងទីប្រែតាមបលីមានអត្ថៈមានតតោមានស្អីច្រើនណាស់តតនិនតរੰងអីអុយបរានលោកប្រែតាមពាក្យសត្រាបលីនឹងមកក៏ជួនថាគ្រានោះសម័យនោះកាលនោះពាក្យបលីសំស្ក្រឹតវាអភិប្រាយពីប្រើថាការដែលត្រូវណែនាំពន្យល់បើតាមបលីនឹងប្រែថាសេចក្តីត្រូវការប្រែថាការប្រាថ្នាថាចំណងមិនយើងមកប្រើសពថ្ងៃយើងប្រើចំពោះការដែលនិយាយឲ្យពន្យល់ឲ្យចូលដល់គេស្ដាប់បានហើយបរិយាយនឹងគឺគេនិយាយរៀបរាប់ទាញនេះទាញនោះមកនិទាននោះវាមានពីរយ៉ាងនិទានរឿងរ៉ាវដែលយើងនិយាយក៏ហៅនិទានអុចសពថ្ងៃជូនយកមកប្រើជាកិរិយាចាប់ទាំងមើលនិទានរឿងហ្នឹងទៅមើលអាហ្នឹងគេនិយាយទៅជាកិរិយាចាប់ទៅប៉ុន្តែតាមបាលីហ្នឹងវានាមទេនិទានមួយយ៉ាងគេមិនសូវប្រើទេប៉ុន្តែអាត្មាដឹងយូរហើយរឿងនិទានដឹងទៅតាមទៅខាងបរិញ្ញនិទានហ្នឹងគេប្រែថា
ជាអារម្មកថាដែរគាត់នឹងសេចក្តីវែងគេបញ្ចូលនេះនោះរាប់រៀបអំពីការដែលគេធ្វើសភុនឹងគេដកគេស្រង់យកពីណាមកពីគំនិតពីយោបល់គេអានឹងគេហៅនិទានដែរមិនបាច់និទានកថាទេបាទហៅអានត្រូវអានត្រូវដូចខ្ញុំនិទាននឹងដូចជាក្នុងបាតិមោកមានខាងដើមបំផុតដែលសូវបាតិមោកនឹងមានគេហៅទេមួយដបងគេហៅនិទាននោះទេអានឹងគឺការនៃមុននៅបោកនឹងគឺគេសោតអានឹងគេបញ្ជាក់ពន្យល់លោកអ្នកស្ដាប់បាតិមោកលោកអ្នកធ្វើបោសតកម្មនឹងថាអ្នកត្រូវប្រព្រឹត្តចេះត្រូវស្ដាប់យ៉ាងនេះកាលណាបើមានកំហុសត្រូវប្រាប់ត្រូវថាកុំលាក់កុំលៀមអីមានរឿងខុសឆ្គងចេះចុះអានឹងជាអានត្រូវឌុកស្យងដែរជាអានត្រូវវារបស់អ្នកបាតិមោកនឹងបារាំងគេប្រែអានត្រូវឌុកស្យងនឹងយើងហៅនិទានក៏បានThank you.